របស់តាមនយោបាយបាទអរគុណបាទសូមជំរាបសួរបុគ្គលិករបស់រិษ័តទាំងអស់បាទដែលកំពុងតែតាមស្ដាប់កម្មវិធីរបស់ស័ព្ទបាសិកាកាជោគហើយយាងផ្សាយបន្តទៅកាន់វិទ្យុ Makea FM 106.75 MHz នៅក្នុងខេត្តសៀមរាបយើងបាទជួបគ្នាបន្តក្នុងធម្មទានដដដែលសម្រាប់ ថ្ងៃអតិតចុងសប្តាហ៍ដោយចុងសប្តាហ៍ជាទូទៅយើងបាននឹងត្រូវលើកយកនៅខ្លឹមសារនៃប្រធមគឺបកណ្ណកធមិនដែលដោយសារតែពីថ្ងៃសុកនោះគឺជាថ្ងៃអุปោសតសិលដូច្នេះយើងបានយកថ្ងៃនោះគឺជាថ្ងៃបកណ្ណក ចឹងគឺមកដល់ថ្ងៃនេះយើងបន្តការសិក្សានៅក្នុងកម្ពីកុទានតពីថ្ងៃម្សិលមិញដល់ដែរព្រោះនៅក្នុងការសិក្សានៅព្រះធូរជាគោលការណ៍មួយសម្រាប់ជីវិតរបស់យើងដែលយើងត្រូវដើចេញអំពីសេចក្តីទុក្ខលំបាកក្នុងសង្ខារជីវិតបើកាលណាតែយើងដោះស្រាយបញ្ហាឲ្យជីវិត យើងមិនបានអប់រំព្រះធម៌មកក្នុងសណ្ដានចិត្តយើងយកនៅសិក្ខានៃព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងមកទេយើងទាំងអស់គ្នាគឺមិនជាប់នៅបញ្ហាទេមិនអាយនឹងថត់អំពីសេចក្តីទុក្ខបានឡើយនេះគឺជីវិតរបស់យើងទាំងអស់គ្នាទាំងក្នុងជីវិតនោះ ព្រោះនៅក្នុងជីវិតនេះព្រះសមា asamb ុទ្ធព្រះអង្គមិនមែនមិនជ្រាបមិនដឹងថាសត្វលោកត្រូវការរស់ប្រើប្រាស់នៅបច្ច័យ4ចាំបាច់ទេគឺព្រះអង្គទ្រង់ជ្រាបច្បាស់ហើយក៏ព្រះអង្គទ្រង់អនុញ្ញាតនៅការប្រើប្រាស់នៅវិច័យ4ដល់ភិក្ខុទាំងឡាយជាការសំរួលដល់ការប្រព្រឹត្តប្រមជ្ឈរិយធម៌ ប៉ុន្តែមិនមែនបានសិក្តីថាព្រះអង្គទ្រង់អនុញ្ញាតនឹងអនុញ្ញាតច្រើនរហូតដលឹះពីសិក្តីត្រូវការរបស់ជីវិតនឹងនោះទេគឺព្រះអង្គទ្រង់បានអនុញ្ញាតតែល្មមប្រមាណនៅក្នុងរបស់ប្រើប្រាស់ជីវិតប្រចាំថ្ងៃតែប៉ុណ្ណោះ head away ពីព្រោះគោលដៅដែលសំខាន់នៅក្នុងការអនុគ្រោះរបស់ដែលល្មមនោះ គឺមិនចង់ឲ្យមានកង្វល់ដោយការរាសាตกមិនឲ្យកង្វល់ដោយការស្វែងរកពីប្រសការដែលស្វែងរកគឺជាប្រភពនៃសេចក្តីទុក្ខមួយយ៉ាងហើយនៅពេលដែលបានមកហើយក៏នឹងធ្វើឲ្យជីវិតនោះមានសេចក្តីទុក្ខមួយបែបទៀតដោយការរាសាទុកនេះគឺជា headfall នៃបច្ច័យ4ទ្រព្យសម្បត្តិដែលតែងតែ មាននៅក្នុងជីវិតរបស់សត្វលោកនោះដូច្នោះបានជាព្រះសម្មាសម្ពុទ្ធមិនអោយទុកច្រើនទេរបស់ខ្លះដូចជាសម្ពុទ្ធជីវៈដែលចាំបែកនៅក្នុងការប្រើប្រាស់យើងថាខកអៅសំលៀកបំពាក់ហ្នឹងគឺព្រះអង្គមិនត្រង់អឺអោយទុកដាក់ច្រើនទេមិនចាំបែកទុកដាក់ច្រើននៅក្នុង របស់របរទាំងអស់នោះនឹងទេគឺថាតែ1បាន1អឹមសមាសបុព្វៈនឹង1ត្រៃគឺបានន័យថាត្រឹមតែសម្ពុទ្ធស្លាប1សម្ពុទ្ធដੰដ11ហើយហើយសម្រាប់ប្រើប្រាស់មួយដੰដ11តែ3នឹងគឺល្មមប្រមាណនៅក្នុងជីវិតមួយអ ઠવા នេះប៉ុណ្ណឹងបានហើយនៅក្នុងការប្រើទៀតសោត គឺត្រូវតែពិចារណាដល់ឧបាយប្រាជ្ញាត្រូវដំណងត្រូវតែកំណត់ដឹងថាការបរិភោគការប្រើប្រាស់នៅសម្ពុទ្ធនេះគឺដើម្បីបិទបាំងនៅអវយវៈបិទបាំងនៅកޭខ្មាស់ឲ្យកម្រើកមិនមែនដើម្បីឲ្យស្អាតដើម្បីដូចជាអ្នកប្រដាប់តែងរាងកាយ ឬក៏អ្នកបរិយអីហឺហានោះទេគឺលមុំដើម្បីបတ်បាំងដូចទេខ្មាស់ផងហើយពោះតូចពោះធំកម្ដៅថ្ងៃទាំងឡាយផងប្របណ្្នឹងទេគឺរស់ក្នុងអតិភពនឹងឯករស់បាននេះមិនចាំបាច់មានច្រើនទេហើយមួយទៀតនៅក្នុងអវ័យដែលចាំបាច់សម្រាប់อาหารទៅទៅទីនសម្រាប់ឆាននឹងគឺមិនចាំបាច់ច្រើនទេ តើឆាន់ទៅលមមតើទៅតាមកម្លាំងស្មង់ទៅបានអីគឺឆាន់ហ្នឹងមិនចាំបាច់ត្រូវការសុំគេតម្រូវឲ្យគេឲ្យនេះឲ្យនោះគឺមិនទេគឺក្រាន់តែថារបស់នោះអាចញ៉ាំងជីវិតឲ្យប្រព្រឹត្តទៅឆាន់ហើយគឺមិនឲ្យឆ្អែតលឹះលុបទេគឺឲ្យតែលមមដោយថា4 5ម៉ាត់ទៀតឆ្អែតបណ្ដែ អឺត្រូវបានបិញឈប់បង្កគ្រុបទឹកអញ្ចឹងទៅពីព្រោះកាណារដែលឆានច្រានពេកធ្វើឲ្យសិកដីងុយងុយធ្វើឲ្យថៃនិមិទ្ធធិធ្វើឲ្យអាហារនឹងវាជាហេតុធ្វើឲ្យកើតនៅដំរីផ្សេងផ្សេងអញ្ចឹងទៅគឺឆានតែល្មមសម្រាប់រស់នៅក្នុងមួយយប់មួយថ្ងៃហ្នឹងប៉ុណ្ណឹងបានហើយមិនចំបាច់ប្រមូល មកຕົកតតទៅទៀតទេគឺត្រឹមតែថាពីអរុនរះឡើងមកទល់ថ្ងៃត្រង់ផុតពីនឹងទៅគឺมันចាំបាច់ຕົកទេសូម្បីតែរបបនឹងសម្បូរសូម្បីតែរបបនឹងច្រើនបណ្ណាក៏ដោយគឺมันទទួលទៀតទេតែប៉ុណ្្នឹងទេហើយក៏ប្រើនឹងក៏ត្រូវតែកំណត់ដល់ដែរថាបរិភពនេះគឺមិនមែនដើម្បីឲ្យកើតបរិសាមៀននេះស្វឹងដោយថា ពរិស័ពហ្នឹងគឺដ be ូចបរោះដែលអ្នកបដัลគឺថាគេទៅទៅទានឲ្យមានកម្លាំងឲ្យឡើងសាច់ដុំអញ្ចឹងទៅដើម្បីយកកម្លាំងទៅបដាំងតែការដែលពិខុឆាន់គឺមិនមែនអញ្ចឹងទេគឺដើម្បីឲ្យអិរិយាបថទាំង4ដេកដៅឈូងអគុយហ្នឹងដើបានស្រួលប៉ុណ្ណឹងទៅបានហើយក្នុងការទៅឆាន់ចង្ហាន់មកពេលហ្នឹងហើយបើសិនជាអឺ ឆាន់ទៅហើយគឺថាកំណត់ដឹងគឺដើម្បីថាញាំងជីវិតឲ្យប្រព្រឹត្តទៅដើម្បីប្រព្រឹត្តប្រមយារិយធហ្នឹងគឺកំណត់ដឹងនៅក្នុងការឆាន់របស់ហ្នឹងហើយទីសេនាសនៈទៀតសោតគឺមិនចាំបាច់រវល់ខ្វាយខ្វល់ទៅដើរសុំគេឲ្យជួយសាងនេះសាងនោះនាំតែខ្វល់អត់ទេគឺត្រឹមតែថាអាយកនឹងការពីនៅរបោមមោះខ្ចល់ពោះទួយពោះធំ ពលៀងអីអីនឹងគឺប៉ុណ្្នឹងបានហើយពេលខ្លះទៅទៀតគឺมันចំបាច់ត្រូវការសេនាសណ្ឋនឹងទេដូចជាក្នុងរដូវវាតែរដូវផ្លៀង4ខែនឹងជិញគឺมันត្រូវការទីសេនាសណ្ឋទៅទៀតរស់នៅក្រោមមលុបឈើឬកណ្ដាវៀលអភោការសិកាងកៈធុដងសមាធានដោយល្អគឺជាសិក្ដីសុខនៅក្នុងជីវិតប្រចាំថ្ងៃនឹងដោយការសមាធាននៅសិក្ដីសន្ត នោះគឺនៅក្នុងបច្ច័យហ្នឹងដូច្នោះគឺជាការស្រាលនៅក្នុងជីវិតហ្នឹងហើយថ្នាំការរោគទៀតសោតគឺអឺជាការប្រើប្រាស់តិចតួចបំផុតនៅពេលដែលប្រើប្រាស់ទៅដូចជាទឹកអំពើអីចឹងហ៎ទឹកអំពើគឺទទួលមកຕົកតែពីពេល ໄປព្រឹកមកហើយតែមកយប់មួយថ្ងៃនឹងតែទឹកអំបើនឹងມັນទទួលលើកពីនឹងទេມັນអោយទុកឲ្យលើកពីនឹងទេហើយបើសិនជាគេចម្រាញ់ទៅជាស្គរហើយគឺអនុញ្ញាតទុកបានប្រមាណតែ7ថ្ងៃទេហើយវាតែរបស់ដតីទៀតដូចជាអំបិលឬក៏ដូចជាកតួតព្រៃឬក៏ណែស្រមោនឹងគឺអាចទុកបានមួយជីវិតមួយជីវិតនឹងបានឲ្យថាមកអស់របស់នឹងទៅ ប៉ុន្តែมันអនុញ្ញាតឲ្យឆាន់លាយជាមួយនឹងអាមីសដែលបានទទួលຕົកនៅក្នុងថ្ងៃនេះទេឲ្យដាច់ដោយឡែកពីគ្នា head away បានព្រះសម្ដាសំពុតព្រះអង្គទ្រង់ហាមដូចនោះគឺมันចង់ឲ្យជាបោកចបលมันចង់ឲ្យខ្វាយខ្វល់តែការទុកដាក់ថែរសាច្រើនគឺត្រឹមតែមកស្រួលញ៉ាំងអត្តភាពឲ្យពរិទ្ធទៅពីព្រោះថ្នាំសម្រាប់ការឲ្យនេះគឺมันយោគទៅធ្វើឲ្យសម្រាប់ជួយលក់ដូរទុក ឲ្យកពូនច្រើនធ្វើអីទេគឺថាដើម្បីសម្រួលនៅទុក្ខវេទនាដែលកើតឡើងខ្លាំងឲ្យនៅជាធម្មតាប៉ុណ្ណឹងទេសម្រួលដោយការប្រព្រឹត្តព្រមជ្ឈរិយធម៌នេះគឺបែបផែនៃការរស់នៅរបស់បបិចិត្តដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រ꽌នៅសេចក្តីសុខឲ្យដែលយើងទាំងអស់គ្នាគួរតែសិក្សានៅក្នុងគោលដៅឬគោលនៃសេចក្តីសុខកាលណាដែលយើង កំណត់ដឹងនៅគោលដៅនៃសេចក្តីសុខពិតប្រាកដគឺយើងមិនចាំបាច់ទៅប្រមូលចរានមកឲ្យខ្វាយខ្វល់ការដែលប្រមូលចរានគឺมันប្រកាសថាធ្វើឲ្យចិត្តរបស់យើងល្អនិងធឹងទៅជាចិត្តរបស់សប្បុរសម្នេអាចធ្វើឲ្យយើងคลายទៅជាមនុស្ស हीन ក្លាហានក្លានៅក្នុងអំពើបាបអាចធ្វើឲ្យយើងទៅជាមនុស្សមួយដែល हीन កុហកអាចធ្វើឲ្យយើងលួចកេងបន្លំ ដើម្បីបានរបស់ចរានចរានមកដូចឆ្នាំគឺលេងទៅជាមនុស្សត្រឹមត្រូវលេងទៅជាបុគ្គលដែលគួរគោរពជាបុគ្គលដែលលេងដេកដេកគេលេងទុកចិត្តដោយសារតែសេចក្តីលុបលွលនៅទាំងមិនមែនតែមនុស្សយើងសាមញ្ញធម្មតាទេរហូតដល់ប្រទេសជាតិមួយនិមួយកាលណាដែលលុបលွលលុបលွលហួសប្រមាណគឺអាចនឹងឈ្លៀនពៀនទៅកាន់ប្រទេសដទៃរំលោភ នៅដែនដីនៃដតីរហូតដល់ធ្វើឲ្យគេឈឺចិត្តនៅក្នុងអํานาចរបស់ខ្លួនដែលបានប្រើទៅវាហួសព្រំដែននៃការរស់នៅក្នុងនាមជាមនុស្សត្រឹមត្រូវដូច្នេះបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់អនុញ្ញាតនៅក្នុងការប្រើប្រាស់កំណត់ដឹងនៅទីចៃ៤គឺដើម្បីរស់នៅមួយល្មមឲ្យពរិទ្ធព្រមអាចារ្យធម៌ប៉ុន្តែផ្ទុយទៅវិញកាលណាដែលយើងរស់នៅមិនបាន តាមចិត្តថានឹងប្រព្រឹត្តប្រម័យចរិយាធមឲ្យបានល្អបរិសុទ្ធយើងคลายទៅជាមនុស្សម្នាក់ដែលល្មោបនៅក្នុងបច្ច័យ៤ហើយប្រាថ្នាត្រូវការច្រើនច្រើនទុកដាក់មិនកំមត់នៅក្នុងការប្រើប្រាស់នៅបច្ច័យឲ្យបានសមស្របឲ្យคลายទៅជាកាហប្តីអ្នកបុះហ្នឹងកាហប្តីបានដែរដីសាតែយើងមិនទុកដាក់ដោយល្អក្នុងវិន័យរបស់ព្រះអរិយ ហើយតំរ in ា ouais ំបើពួកក្រហោះទាំងប្រូកោះពួកក្រហោះគឺពេលណាដែលយើងអត់កំណត់ដឹងនៅតម្លៃនៃការប្រើប្រាស់សម្លៀកបំពាក់ប្រើប្រាស់នៅอาหารទៅទូទានរាល់ថ្ងៃទីសម្រាប់អាស្រ័យស្ណាក់នៅឆ្នាំសម្រាប់កែโรកាណាដែលយើងមិនកំណត់ដឹងដោយល្អដោយប្រាជ្ញាគឺយើងคลายខ្លួនទៅជាមនុស្សស្មោកគ្រោកបានដោយយើងប្រឹងវាលឹះអំពី អ្វីដែលជាកតបកិច្ចក្នុងរាងកាយដែលត្រូវការនឹងយើងយើងត្រូវការលើសដោយអំណាចនៃចិត្តលោភលន់របស់យើងនឹងដូច្នោះយើងក្លាយទៅជាមនុស្សអសិលធមនៅក្នុងការរស់នៅបានយើងគិតមើលដូចជាខ្លាដែលមានอาหารសាច់អ្នកដទៃជាចាំបាច់មិនមិនខ្លាស៊ីកន្ទក់រស់នៅបានស៊ីដើមជែកដោយជ្រូក អាយរស់នៅបានអត់ទេគឺចាំចាប់សត្វវត្ថុមរតកវត្ថុយកមកធ្វើជាហាចាំបាច់ណាបណ្ដ័យនៅពេលដែលខ្លាដែលចាប់បានអមរឹកវត្ថុយកមកធ្វើជាហាហើយនៅពេលដែលបានហើយឆ្អែតហើយគឺលែងត្រូវការទៀតណាលែងទៅចាប់បន្តទៅទៀតលែងទៅ និងខំសັດអីតទៅទៀតអីសំបីតែសັດនឹងឆ្ងាញ់អីយ៉ាងមិនដឹងគឺថាថ្ងៃហ្នឹងគឺលេងចាប់សັດដីតិទៀតត្រូវទៅផឹកទឹកឲ្យឆ្អែតឡើងឬដើមឈើឬក៏ចូលទៅក្នុងទីសងំដែកយ៉ាងសົບស្រលយ៉ាងទៅនេះគឺជាប្រពៃណីជាទំនៀមរបស់សັດទាំងឡាយដែលដែលមានសាច់របស់អ្នកដីនឹងជាអាហារក៏ប៉ុន្តែមនុស្សយើងមិនមែនត្រឹមតែប៉ុណ្្នឹងទេ បើសិនជាការសម្ລັບទៅវាលឹះពីសេចក្តីត្រូវការការដហើយចោះតែប្រសិនបើអាចសម្ລັບបានគឺនៅតែសម្ລັບអ៊ីចឹងហើយលុយកាក់មាសប្រាក់បច្ច័យ4ក៏ដូចគ្នាដែរសម្បីតែខ្លួនឯងម្នាក់នឹងមិនអាចនឹងប្រើអោះនៅក្នុងបច្ច័យទាំងឡាយ4នឹងខកអៅសម្ lie បបាក់ចរានលុយកាក់ចរានបប៉ុណ្ណាការដហើយរាប់រយពាន់រំលានលៀនក៏ដហើយ បស្សនបើថាអាចយកបានគឺនៅតែយកអញ្ចឹងនេះគឺជាសារៈធាតបំមនុស្សដែលខ្វះនៅសេចក្តីសន្តោសដូច្នោះនៅពេលដែលមនុស្សយើងកាន់តែជ្រៅទៅនៅក្នុងសេចក្តីលົບលួនជ្រៅទៅនៅក្នុងការចង់បានដោយមិនបានពិចារណាតាមគោលនៃធម៌របស់សព៌រតេនឹងคลายខ្លួនទៅជាមនុស្សស្មោកគ្រោកនៅក្នុងបច្ច័យ4បានហើយនៅពេលដែលយើងស្មោកគ្រោកនៅក្នុងបច្ច័យទាំង9នឹងហើយគឺ ទៅជាមនុស្សមួយដែលលេងខ្មាស់បាបលេងខ្លាចបាបដែលប្រព្រឹត្តនៅអង្ភើសង្មងផ្សេងផ្សេងជាពិសេសដូចជានៅក្នុងបច្ចុប្បន្នសម័យយើងក្នុងសង្គមមនុស្សសកលជើងទូទៅគេឲ្យនយមន័យមួយអ្នកដែលយករបស់របរដែលខុសអំពីការប្រព្រឹត្តត្រឹមត្រូវដែលឲ្យថាសុចរិតសមមា តត្តសមាអាយជីវោការចិញ្ចឹមជីវិតត្រឹងនឹងគេហៅថាពុករលួយពុកបោកនឹងរលួយពុកនឹងគឺបើនិយាយពីដើមឈើវិញគឺលែងប្រើការឯកើតគឺគេមនិហានតើអង្គួយពីប្រុសអង្គួយក្រទណៈដូចជាមានខ្ទួយមានក្អែបអីនឹងនឹងសមោយសង្អាអីខំពោវាស្រ័យតដ oi របស់ពុកផុយនឹងហើយដល់ពេលមនុស្សយើងកាលណាដែលប្រព្រឹត្តពុកពុកឲ្យឲ្យបោកនឹងរលួយបានន័យថារលួយនឹងគឺ គេធ្វ so, so so, ើអីអត់កើតទេវាវាខូចអស់ហើយរលួយអស់ហើយដោយថាសន្ទូងវាវារលួយអស់ហើយដូចថាទឹកអញ្ចឹងវាស្លាប់បັດឬបាត់កុលអស់ហើយអញ្ចឹងវាអត់អាចធ្វើអីកើតវត្ថុដតៃផ្សេងក៏ដូចគ្នាដែរឲ្យទៅរលួយឲ្យពុកផុយរលួយអស់ហើយគឺប្រើការលេងកាតបានដូចថានៅក្នុងសង្គមរបស់មនុស្សកាលណាដែលប្រព្រឹត្តនៅអង្គើសៅម៉ងគេឲ្យឈ្មោះថាពុករលួយ ដូច្នោះគឺពាក្យថាពុករលួយនោះគឺជាអង្ពើមួយដែលនិយាយនៅក្នុងព្រះពុទ្ធសាសនាសំដៅទៅដល់ការបរិទ្ធខុសនៅក្នុងសិក្តីសន្តោសដូច្នោះគឺជាបុគ្គលដែលបានសាងនៅអង្ពើមិនល្អនៅក្នុងជីវិតនោះហើយទៅជាបុគ្គលមួយដែលលំបាក់នឹងទុកចិត្តនៅក្នុងការរស់នៅពីព្រោះអីពីព្រោះมันមាននៅសិក្តីសន្តោសក្នុងជីវិតប្រចាំថ្ងៃនេះហេនេះអាយ ដូចតែនៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងកាលណាដែលយើងកំណត់ដឹងដោយត្រឹមត្រូវនៅក្នុងការប្រើប្រាស់នៅពីច័យ4គឺមិនមែនបានឫដីថៃយើងនឹងគឺមិនត្រូវការមានប្រាក់ត្រូវសម្បត្តិបីរបស់ទេគឺត្រូវការចាំបាច់ប្រព្រឹត្តសមាសម្ពុតព្រះអង្គសំដែងឲ្យសព្វេសត្វាអាហាររដ្ឋតិកាសត្វទាំងឡាយគឺអាស្រ័យអាហារនឹងចាំបាច់ ມັນអាចណែនាំមួយឥតអាហារនឹងបានទេក៏ប៉ុន្តែនៅក្នុងការប្រើប្រាស់គឺឲ្យទៅជាប្រយោជន៍សម្រាប់រស់នៅពេញមួយថ្ងៃនឹងតើប្រយោជន៍សម្រាប់នៃការប្រើប្រាស់នឹងគឺអ្វីខ្លះអ្នកណាខ្លះដែលត្រូវការប្រើប្រាស់នៅក្នុងអាហារនៅក្នុងរបបបច្ច័យ4នៃការរស់នៅនោះកាលណាដែលមនុស្សយើងកំណត់ដល់អញ្ចឹងគឺវាអាចមានការទៅកាត់សម្លាប់គ្នាអត់ចាំបាច់ទៅកេងប្រវ័ញលួច plon គ្នានិងគ្នាទៅវិញទៅមកធ្វើឲ្យគេជឿចិត្តស្អិតត្រង់ឯងក៏ប៉ុន្តែបើសិនបើយើងមិនកំណត់ដឹងនៅក្នុងឋានៈថាយើងចេតនាកំពុងធ្វើអីដូច្នោះគឺយើងអាចធ្វើឲ្យឆ្កំឆ្គងនៅក្នុងបច្ច័យ៤ព្រោះថាពាក្យថាយើងចេតនាហើយកំពុងក៏ធ្វើឲ្យបាត់ន័យថាយើងជាម វាថាមនុស្សគឺមាននៅធម្មសញ្ញាវាខំពីសតេរិឆានសតេរិឆានគឺអត់មានធម្មសញ្ញាទេមានតែកាមសញ្ញានិងមរណៈសញ្ញាគឺបានន័យថាសត្វគឺមានការចង់បានមានការពេញចិត្តដោយរស់ជាតិនៃអាហារជាដើមនឹងគឺឈ្មោះថាកាមសញ្ញាសេចក្តីត្រូវការ កាមគ <coughs> ុណគឺការប្រើប្រាស់នឹងរូបសម្លេងក្លិនរស់ហ្នឹងគឺប្រព្រឹត្តទៅសម្ប័យតែសត្វហ្នឹងក៏ត្រូវការដែរហើយមួយទៀតគឺធម្មសញ្ញាខ្លាយស្លាប់ភ័យខ្លាចនៃការបៀតបៀនពីបកអដតិនេះគឺជាសញ្ញារបស់សត្វហ្នឹងគឺមានតែពីរបែបហ្នឹងទេក៏ប៉ុន្តែមនុស្សយើងមានមួយបែបទៀតគឺមានធម្មសញ្ញាគឺយល់ដឹងថាខុសហើយនឹងត្រូវនេះគឺជាចំណុចសំខាន់ដែលមនុស្សយើង មិនគួររំលងគួរតែភ្ញាក់រលឹកគួរតែគិតថាតើយើងជានរណាហើយកំពុងធ្វើអ្វីនៅក្នុងโลกនេះនេះគឺជាកត្តាចាំបាច់ដែលយើងត្រូវតែដឹងខ្លួនយើងបើមិនជាយើងមិនដឹងថាយើងជានរណាបើមិនដឹងថាយើងជាមនុស្សកាលណាដែលយើងនោះនៅយើងមិនដឹងថាខ្លួនយើងជាមនុស្សគឺយើងអាចធ្វើនៅកម្មមិនល្អដោយជាយើងបន្លំត្រាប់ប្របរបស់អ្នកដទៃ ហើយយើងទៅរំលោភពំពេញលើកម្មសិទ្ធិអ្នកដទៃយើងបានធ្វើឲ្យអ្នកដទៃឈឺចិត្តហើយយើងថាយើងមិនបានធ្វើឲ្យគេឈឺចិត្តទេជាដើមនេះគឺជាហេតុដែលធ្វើឲ្យជីវិតរបស់ធ្លាក់ចុះនៅគុណធម៌ធ្លាក់ចុះនៅសេចក្តីសុបុត្រកតដូច្នេះនៅក្នុងសកលលោកយើងមួយទាំងមូលកាលណាតែមិនមានហេតុផលច្បាស់លាស់ថាយើងគឺជាមនុស្សអជាតល ឯកនឹងប្រព្រឹត្តនៅអំពើសៅម៉ងឆ្កំឆ្គងច្រ annt ណាពីព្រោះមានតែមនុស្សទេដែលហ៊ានធ្វើនៅអ្វីអ្វីគ្រប់បែបយ៉ាងជាពិសេសទៅគឺក្នុងអំពើអាក្រក់ដោយដែលលើកពីខាងដើមបាញ់មាញ់សัตว์គឺសំបីតែសាហាវប្រពន្ធណាក៏ដោយខំបានឆ្អែតហើយគឺលែងខំទៀតហើយក៏ប៉ុន្តែមនុស្សអត់ទេឲ្យតែយោបានចិត្តយោមកសំបីតែលើកពីសេចក្តីត្រូវការប្រពន្ធណាក៏ដោយដោយមនុស្សម្នាក់ម្នាក់ មានដី20 30 40 50 600,000ហតតាអីចឹងហើយលុយកាក់មានច្រើនពាន់ម៉ឺនសែនលៀនអីចឹងទៅលៀនដុល្លារហ្នឹងណាតែរយលៀនពាន់អីចឹងទៅទៀតទៅប៉ុន្តែសំបីតែច្រានប្រព័ន្ធរបស់ឲ្យក៏ដោយដែលថានឹងត្រូវអនុគ្រោះចែករំលែកឲ្យនៅដីបានសេចក្តីសុខផងគឺធ្វើអត់កើតមូលហេតុ គឺដោយសារតែខ្វះនៅធម្មសញ្ញាការរលឹកថាយើងចេតនាកំពុងធ្វើអីនៅក្នុងโลกนឹងគឺចំណុចដែលយើងត្រូវតែសិក្សាទាំងអស់គ្នាកាលណាដែលយើងរលឹកសិក្សានៅក្នុងហេតុផលនៃជីវិតរបស់យើងដោយល្អត្រឹមត្រូវយើងຮູ້នៅมันខ្វះទេញាតមិត្តយើងមិនខ្វះទេសេចក្តីសុខក៏ប៉ុន្តែបើសិនបើយើងຮູ້នៅមិនដោយប្រកាសដូច្នោះទេគឺជាមនុស្សរបស់នៅទាំងក្តីរន្ទត់ រងាចំបែងចំបែងក្រៃលេងសំបីតែយើងមានរបបប្រណិតសម្រាប់ប្រើប្រាស់សំបីតែយើងមានកងកាពីឆ្វេងស្ដាំមុខក្រោយក៏នៅទៅភ័យខ្លាចដោយសារអីដោយសារតែអង្គើកម្មដែលយើងធ្វើនឹងមិនបរិសុទ្ធខ្វះទំនុកចិត្តដោយខ្លួនឯងសំបីតែទៅខាងមុខមានកងកាពីយ៉ាងច្រើនៅពីក្រោយមានកងកាពីយ៉ាងច្រើសងខាង កងការពីយ៉ាងច្រះយ៉ាងច្រើនគេបើកទ្វារពាកសតតែឲ្យក្រោះប៉ុន្តែបើសិនបាត់ដឹងថាខ្លួននៅមានចំណុចអវិជ្ជមានជាពិសេសទៅថប់ធ្វើឲ្យនៅដីជីវិតថប់ធ្វើឲ្យគេមិនសប្បាយចិត្តគឺយើងមិនអាចមានសេចក្តីសុខខ្លួនឯងពិតប្រាកដទេនេះគឺជាការបង្កនៅភាពខុសខ្លាចដោយខ្លួនឯងគឺជាការសាងសន្សំនៅអឺ ជីវិតដែលពោពេញទៅដោយស្ត្រេសដោយខ្លួនឯងនេះគឺដោយសារតែយើងមិនបានអាស្រ័យទៅដោយធរសពអរោះសិក្ដីសិនដោះដោយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សំដែងមកនេះគឺចំណុចសំខាន់ហើយយើងគិតមើលថានៅពេលដែលព្រះពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សំដែងអំពីបែបផែនរបស់អ្នកបុ ដោយរៀបរပ်មកអញ្ចឹងហេតុអីបានលោកមានសេចក្តីសោកហេតុអវេបានជិលលុបមិនភ័យខ្លាចហេតអវេបានជិលលុបមិនតក់ស្លុតដោយសារតែມັນបានសាងសត្រូវនៅជុំវិញខ្លួនប៉ុន្តែបសិនបើយើងខ្វះនៅសេចក្តីសន្តោសនៅក្នុងបច្ច័យទាំង4ហ្នឹងគឺយើងសាងសត្រូវយ៉ាងច្រើននៅក្នុងជីវិតរបស់យើងរហូតដល់ពេលខ្លះយើងចង់មានសេរីភាពដើរទៅតាមថ្ណល់ ទៅអង្គីហូបចុកឯតាមផ្លូវធ្នល់ដោយមនុស្សឯទៀតគឺយើងធ្វើអត់ការដោយសារតែការភ័យខ្លាចការតក់ស្លុតនៅក្នុងអង្ភើដែលយើងបានធ្វើរួចហើយនេះគឺយើងធ្វើឲ្យភ័យខ្លាចដោយខ្លួនយើងអញ្ចឹងនៅពេលដែលយើងងាកមកយល់នៅក្នុងព្រះពុទ្ធសាសនាដែលជាសាសនាមួយសំដែងអំពីសេចក្តីសន្តោសសេចក្តីសង្គ្រោះដោយមាននៅទីពឹងនៅក្នុងខ្លួនឯង អត់មានសេចក្តីតក់ស្រុតភ័យខ្លាចទេហើយសំបីតើយើងរស់នៅត្រឹមតែថាមុខរបរយើងយើងរកទទួលទានបានមួយថ្ងៃហ្នឹងយើងយើងរស់ដោយមួយថ្ងៃហ្នឹងហើយថ្ងៃស្អែកយើងរស់តទៅទៀតមួយថ្ងៃរួមមួយថ្ងៃមិនសល់បន្តិចបន្តិចຕົកដើម្បីឲ្យទៀនខ្លះហើយຕົកដើម្បីចែកដល់អ្នកមានសល់ខ្លះ ជាចាំអ្នកមានសិលខ្លះក៏ប៉ុន្តែក៏មានសេចក្តីសោកដែរកាលនេះហើយដែលលំបាកនឹងធ្វើតែលំបាកធ្វើណាស់ហើយមកទល់ក្នុងសម័យសពថ្ងៃមនុស្សយើងគឺអាចកើតទេมันកើតនៅក្នុងចំណុចនៃសេចក្តីសោកពុទ្ធប្រកបនៅលើផ្លូវចិត្តទេគឺកើតថាមានបានលយឆាយសង្ហាខាងក្រៅហ៊ឺហាខាងក្រៅក៏ប៉ុន្តែខាងក្នុងប្រកបត டை សេចក្តីរងាចំបែកចំបែកយ៉ាងម៉េចគឺអាចបានកើតថាជីវិតខ្វះខាតទេនៅតែកើតថាជីវិតនឹង ត្រូវតែលូតតាមត្រូវតែសម្ដែងនៃការលោយឆាយក៏ប ндай ខ្វះសេចក្តីសុខយ៉ាងម៉េចក៏ដោយក៏នៅតែទៅដែរនេះគឺជាជីវិតដែលយើងត្រូវសិក្សាដើម្បីឲ្យផ្ដាល់នូវសេចក្តីសុខជាលក្ខមកខ្លួនយើងទៅតាមរយៈនៃព្រះពុទ្ធសាសនាព្រោះព្រះពុទ្ធសាសនាគឺជាទីគន្លែងបណ្ដោះបណ្ដាលនូវសេចក្តីសុខពិតប្រាកដជាទីគន្លែងដែលបង្ហាញនូវសេចក្តីសុខគឺជាគន្លែងដែល រៀបចំនៅបែបផែននៃសេចក្តីសុខឲ្យមនុស្សទូទៅទាំងអស់នៅក្នុងលោកនេះបសិនបើយើងមិនបានមកសិក្សាយើងមិនបានអនុវត្តតាមនៅក្នុងព្រះពុទ្ធសាសនាទេជីវិតខ្វះនៅក្នុងសេចក្តីសុខទៅប្រ껃ហើយជីវិតប្រកបទៅដោយភ័យជីវិតប្រកបទៅដោយសេចក្តីតក់ស្លុតភ័យខ្លាចក៏ព្រោះតែมันបានមាននូវគោលជំហរថានឹងត្រូវដើរបែបណាពីព្រោះដោយដែលយើងដឹងទៅអស់គ្នានៅក្នុងលោកមទលក្នុងបច្ចុប្បន្ននេះ គឺគេមិនស្ូវជិះគិតអំពីគុណធម៌សេចក្តីសុខពិតប្រកបនៅក្នុងជីវិតទេគឺគិតតើអ្វីដែលជាការបង្ហាញខាងក្រៅឲ្យវាល្អមើលក៏ប៉ុណ្្នឹងទេហើយដល់តែចំណុចសំខាន់នៅក្នុងជីវិតដែលត្រូវរៀបបែបផែននៃសេចក្តីសុខយ៉ាងម៉េចគឺមិនស្ូវជិះមានអ្នកជួយចិត្តធ្វើនៅក្នុងរឿងហ្នឹងទេអញ្ចឹងគឺយើងគ្រប់នៅនៅក្នុងជីវិតក្នុងលោកនេះយើងអាចយល់បានថា ជីវិតរបស់សត្វលោកគឺបែបម៉េចហើយយើងក៏ដូចអ្នកតន្ត្រីអ្នកតន្ត្រីក៏មិនខុសពីយើងដែរក៏ប៉ុន្តែនៅក្នុងគោលដៅដែលយើងត្រូវដើរតទៅនោះគឺយើងត្រូវតែយកសេចក្តីសុខពុតប្រកາດឲ្យបានព្រោះមានមនុស្សច្រើនណាដែលមិនមានសេចក្តីសុខពុតប្រកາດដោយការភ័យខ្លាចដោយការតក់ស្រុតក៏ប៉ុន្តែសំដែងការអឺមួយដែលអ្នកតន្ត្រី มันដឹងពីជីវិតពិតរបស់ខ្លួនបែបមួយទេហ្នឹងគឺខាងក្រៅខាងក្រៅហ្នឹងគឺមើលទៅដូចជាសម្បូរតដល់សេចក្តីសុខក៏ប៉ុន្តែខាងក្នុងគឺអត់មានសេចក្តីសុខទេតទេសម្បីតែខាងក្រៅរបស់របរប្រព្រឹត្តទំនើបប្រណិតអីយ៉ាងម៉េចក៏ប៉ុន្តែវាមិនបានសំដែងអំពីសេចក្តីពិតប្រកបរបស់ចិត្តទេពីព្រោះថាចិត្តហ្នឹងវាផ្សេងហើយជីវិតដែលរស់នៅ នឹងគឺតើវាផ្សឹងអំពីរបស់ខាងក្រៅពីព្រោះហេតុអីបានថាអញ្ចឹងយើងគិតមើលមនុស្សយើងមិនតិចគ្នាទេនៅពេលដែលស្លៀកពាក់របស់ល្អល្អមានរបស់របរល្អល្អប្រើមានយានល្អល្អប្រើមានផ្ទះប្រណិតប្រើមានសួនច្បារមានពូកកเตរខ្នើយល្អប្រណិតមានម៉ាស៊ីនត្រជាក់មានពូកល្អល្អមានកំរាលព្រំល្អល្អ ប៉ so tired, ុន្តែហេតុអ្វីបានជាមនុស្សទាំងអស់នោះទទួលទានដំណិចអត់លក់ញញឹមគិតមើលតែទទួលទានដំណិចអត់លក់ទេអាហារប្រណិតបណ្ណាប៉ុន្តែទទួលទានបានតែបន្តិចអត់ឆ្ងាញ់ក៏ទទួលទានបានទេនឹងហេតុអីយើងយើងគិតមើលតែនៅពេលដែលក្រេល្អប្រណិត ហើយជុំវិញបំពួលផ្កាល្អណាស់ក្រែហ្នឹងគឺថាប្រណិតអ្នកដែលរៀបចំប្រណិតហ្នឹងគឺថាកំរាលអីប្រណិតហ្នឹងប៉ុន្តែហេតុអីបានជិះទៅទទូទិននៃអលក់មែនទៅទៅគឺនៅពេលឯងទទូទិនដើរទៅទៅរស់អត់សតឆ្នាំជួយសម្រួលឲ្យបានដឹកលក់ហើយពេលខ្លះទៅដូចជាប្រើឆ្នាំមកកង់អីអាចលក់បានដល់យូរទៅ មកកង់អត់លក់ទល់ទៅប្រើ2កង់2កង់អត់លក់ទល់ទៅប្រើ3កង់រហូតដល់4កង់អាលេខ5ມັນបានទៅអាលេខ10ឡើងដល់លេខ20លេខឡើងដល់លេខ50ទៅទៀតចេះតែប្រើចឹងតែហេតុអីដូចថាតែវាអត់ពេកវាអត់លក់ហើយម៉េចបានមិនលក់បើរៀបផ្ទះមកវាប្រណិតដល់ម្លឹងម្លឹង set តែមានអាំងស៊ីញើគូវាឲ្យឲ្យមានបែបផែនរស់នៅបែបសុកបែបស្រួលខាងក្រៅនឹងគឺ សំណាសំណសនຸນណាប៉ុន្តែដល់តែចេះស្ដែងមែនតេនគ្រាន់តែអោតដេកនឹងគឺអោតដេកផងនេះគឺយើងតែមួយទេយើងមិនចំបាច់និយាយឲ្យច្រើនលំបាក់យល់ទេយើងនិយាយតែខ្លួនយើងមួយបានហេតុអីដោយសារតែសំបីតែខ្លួនយើងវាលែងស្ដាប់បញ្ជាយើងហើយវាអត់ខ្លាចវាអត់កោតក្រែងវាអត់ទទួលនៅអា នៅអ្វីដែលយើងគិតថាវាវាអស្ចារសម្រាប់ខ្លួនយើងនឹងវាអាចទៅតាមអាចិតទៅផ្សេងអាចាយទៅផ្សេងទៅរូបរាងពីខាងក្រៅអូស្លៀកពាក់អីហ្នឹងគឺថាចញ្ជៀនពាក់មេះពេជ្រធំៗរົດយន្តសុទ្ធតែរាប់លានដុល្លារចឹងទៅស្លៀកពាក់ប្រើប្រាស់របបទាំងអនហ្នឹងក៏បន្តែដល់តែចិត្តហ្នឹងគឺវាផ្សេងអំពីអររបស់ប្រើប្រាស់ខាងក្រៅឃើញទេញាតញោមផ្សេងយ៉ាងម៉េច ផ្សេងហ្នឹងគឺនៅពេលដែលធ្វើដំណើរទៅជិតជិតហ្នឹងគឺថាវាផ្សេងរបស់ល្អប្រើប្រាស់ហ្នឹងប្រណិតហ្នឹងក៏ប៉ុន្តែនៅពេលដែលនិយាយស្ដីមកគឺវាទៅផ្សេងហ្នឹងទៅផ្សេងអំពីអារបស់ដែលខ្លួនមានហ្នឹងនិយាយមកអ្នកដិតឈឺចិត្តមកក៏ទុកធ្វើឲ្យជីវិតហ្នឹងភ័យខ្លាចធ្វើឲ្យអ្នកដែលស្ដាប់ហ្នឹងតក់ស្លុតធ្វើឲ្យអ្នកស្ដាប់ហ្នឹងគឺដេកមិនលក់បបមិនញ៉ាំហើយ ដោយសារតែសម្ដីរបស់យើងនិយាយទៅហើយហេតុអីបានជាសម្ដីយើងក្រោធក្រៀតអ៊ីចឹងហេតុអីបានយើងនិយាយទៅប្រកបដោយភ័យអ៊ីចឹងនឹងដោយសារតែចិត្តហ្នឹងគឺនៅនៅដាច់ដោយឡែកអំពីរបស់ប្រើប្រាស់ខាងក្រៅហ្នឹងនឹងអ្វីៗផ្សេងដូចគ្នាហ្នឹងខាងក្រៅហ្នឹងយើងអាលង្ការរបស់ជីវិតហ្នឹងយើងបោបោហូហៀវមិនខ្វល់ទេក៏ប៉ុន្តែដល់អាលង្ការរបស់ចិត្តយើងអត់មានអត់មានជំងឺរោគពួនអត់មាន ថ្នាំតង្កូវអីសម្រាប់ប្រើប្រាស់មានក្ដៅមានម៉ាស៊ីនទេចអីសម្រាប់ចិត្តវាអត់មានមាននៅតែក្ដៅរហូតក្ដៅក្ដៅមែនតேណាក្ដៅរហូតដល់ថានិយាយចਿੰញមកវាទៅជាផ្កាភ្លើងឆេះយ៉ាងទៅមែនអត់នៀមញោមអ្នកខ្លាគឺនៅពេលដែលនិយាយចਿੰញមកអ្នកដតីក៏ຕົកមក បើមិនតាន់និយាយគឺមិនអីទេប៉ុន្តែនៅពេលដែលហានិយាយមកកើតຕົកហ្មងធួអុយនេះដតីស្ដាប់នឹងភ័យភ័យមិនដឹងថាមានរឿងអ្វីកើតឡើងទេដោយសារអីដោយសារតែខាងក្នុងនឹងគឺថាវាអត់ដែលបានអឺអត់ដែលបានត្រូវទឹកអត់ដែលបានអាហារអីណាប្រនិតឲ្យអត់សោះគឺថាវាក្រៀមក្រោះមែនទេ បិសសម្បោតដហើយអាកំហឹងសេចក្តីខឹងក្រោធនឹងណែនណាន់តាំតាប់នៅក្នុងចិត្តហ្នឹងយើងយើងមើលតែអ្នកទទួលទានបរិយនេះញោមទទួលទានបរិយនៅពេលដែលគាត់អត់មានស្មារតីគាត់គាត់តែជក់ហើយគាត់បោះកន្ទុយបរិយផាច់ទៅលើថ្ណល់លើដីអីហិងទៅហើយបើសិនជាមានអឺ ចំបើងមានកតិចមានសម្រាមអីទៅឆេះអត់សតឡេនឹងឯងដីសាឯងសាតាក្ដុយបរៃវានៅមានភ្លើងញាតញោមយ៉ាងណាមិញមនុស្សដូចគ្នាដែរកាណដេចិត្តនឹងវាមានភ្លើងនៅក្នុងចិត្តនឹងឯងនៅពេលដែលនិយាយស្ដីទៅវាដូចជាក្ដុយបរៃបោះភ្លឹបទៅចឹងអ្នកដតៃទៅលឺភ្លាមគឺភ័យខ្លាចភ្លាមតក់ស្លុតភ្លាមញាប់ញ័រភ្លាមដីសាតាពាកសំដីនឹង នឹងហើយនៅតែអញ្ចឹងទៅក្នុងមួយថ្ងៃនៅតែរក្សាសម្ដីដ៏ដែរអញ្ចឹងរក្សាចិត្តដ៏ដែរអញ្ចឹងថ្ងៃនឹងយប់នឹងស្អែកនឹងថ្ងៃនឹងខែនឹងឆ្នាំក្រោយមួយជីវិតនឹងគឺនៅតែជាមួយនឹងអាចិតដែលប្រកបតដោយភ្លើងកំហឹងនឹងឯងឆេះគ្មានសល់ទេអ្នកណានៅក្បែរអ្នកណានៅចិត្តគឺទៅពេញទៅដល់ភ័យខ្លាចទៅពេញទៅដល់សេចក្តីតក់ស្លុត ដីសារតែចិត្តនៃបកគលនឹងគឺសម្បូរទៅដោយភ្លើងគំហឹងហើយសម្បីតែថាគាត់ប្រើរបស់ខាងក្រៅនឹងបានប្រណិតមែនប៉ុន្តែគាត់ពួតគួងបានតែផ្លូវកាយតែផ្លូវចិត្តរបស់គាត់គឺមិនដែលបានត្រឹកដូចញាតិញោមគុណម្ចាស់អុតតកសៃឡាវទឹកកិសិលតិចិゃសព្រស ्रु លមិនចាំបាច់មានទ្រព្យសម្បត្តិអីទេគុណម្ចាស់គ្រប់ប្រអង្គ មានចាំបាច់ទៅទុកដាក់មាសប្រាក់លុយកាក់ត្រកសម្បត្តិអីណាគាត់នឹងគេធ្វើឲ្យកុគងទៅបើគេមិនធ្វើឲ្យទេក៏តាមមានតាមបានទៅប៉ុន្តែហេតុអីបានជាពុទ្ធបរិស័ទនឹងខាតលោកម្ចាស់មានវត្តប្រតិបត្តិល្អចង់ទៅអង្គចិត្តហើយទៅបတ်ជើងសាពះថ្លៃបង្គំมันខ្លាចប្រឡាក់ធូលីប្រឡាក់ របស់សាវมองហើយទៅអង្គុយបត់ជើងស្ដាប់ដោយសេចក្តីគោរពជ្រះថ្លាហេតុអីយើងពិចារណាមើលហើយបើយើងនិយាយអំពីរបស់ដែលប្រើហ្នឹងវិញមានអីទៅប៉ិនស្ពតស្បောင်းជីវរហ្នឹងម៉ូតតដដែលជាង2000ឆ្នាំនៅប្រើរបស់ហ្នឹងកាត់ដាច់ពួរតដដែលប្រើរបស់ហ្នឹងហើយធុំក្លិនក៏បោកទឹកហ្នឹងទៅហាលសម្ដិលហ្នឹងទៅប្រើទៀតទៅ มันจําបែកមានគ្រឿងបន្លាស់អីច្រើនទេប៉ុន្តែហេតុអីបានជាគេចូលចិត្តទៅអង្គុយចិត្តມັນកោតក្រែងมันមានការភ័យខ្លាចតក់ស្លុតអីហេតុអីដែលយើងពិចារណាមើលដោយសារតែទឹកចិត្តនេះទឹកចិត្តហ្នឹងគឺថាវាក្រៃលែងទៅដោយកាណនាក្រៃលែងទៅដោយមេតាក្រៃលែងទៅដោយសេចក្តីសន្តោសហ្នឹងគឺថាគូឲ្យអង្គុយចិត្តគូឲ្យចង់ស្ដាប់គូឲ្យចង់បាន នៅពាកពេចដែលជាអវាតនឹងដាក់នៅលើក្បាលរបស់សិក្រសារគឺក្បងនឹងចំណុចនឹងដែលយើងច្រើនតែរំលងពីសិក្រដីសកពតដៃមនុស្សយើងអាចធ្វើបានណាតែធ្វើបានតែគ្រប់គ្នាធ្វើបានប៉ុន្តែដោយសារតែស្មារតីដោយសារតែការផ្ដាល់តម្លៃនៃសិក្រដីល្អនឹងវាបានប្រពន្ធណា ដ <Slenly> <my people>, <melodic00> <helodic stimulus> <melodic> ូច្នោះហើយបានជាយើងសុកចិត្តកវាត់ចោលណាទាំងកវាត់ចោលនៅសេចក្តីសុកពិតហ្នឹងឯងហើយក៏ទៅចាប់យករបស់ខ្លែងខ្លាយហ្នឹងមកមកទៅបានជានៅក្នុងโลกនេះគឺមិនមែនតែម្នាក់ទេច្រើនណានៅក្នុងโลกនេះនាំគ្នាផលិតនៅគ្រឿងបៀតមានគ្នានឹងគ្នាទៅវិញទៅមកអាវុធបลายโลกទៅបៀតមានគ្នានឹងគ្នាទៅហើយ ប្រកាសថាខ្លួនឯងនឹងគឺជាប្រទេសដែលរីចចម្រើនជាប្រទេសអរិយ្យប្រទេសចឹងទៅបានទេគឺអត់ទេនិយាយគឺมันបានពីព្រោះអីពីព្រោះសីក្តីពិតនឹងគឺមិនមែនការដែលយើងត្រូវបៀតเบียนគ្នាទេព្រោះសុភភៈរបស់មនុស្សនឹងគឺអាចមានត្រូវទៅបៀតเบียนគ្នាដោយអាជ្ញាទេ គឺត្រូវតែនិយាយគ្នាដោយពាក្យប្រកបដោយមេត្តាសេចក្តីសង្គ្រោះដល់គ្នានឹងគ្នាទៅវិញទៅមកពុំផေါងរងជាមួយប្រតិជាតិខាងគឺមានរេការសង្គ្រោះដល់គ្នានឹងគ្នាទៅវិញទៅមកនេះគឺជាសេចក្តីសុខនៃโลกតែបើសិនជាយើងនៅតែបៀតเบียนគ្នានៅតែកាប់សម្លាប់គ្នានៅតែសម្លក់សម្លឹងមើលគ្នានឹងគ្នាទៅវិញទៅមកដោយបន្លាទេគឺថាគ្មានទេសេចក្តីសុខ ដូច្នេះហើយបានជាព្រះអិនជាធមជាងពុទ្ធបដាទាំងឡាយបានចូលទៅរោគព្រះសមាសម្ពុតឯព្រះអង្គគង់នៅក្នុងអឺព្រៃនៅភ្នំនៅភ្នំភ្នំអិនដែលសាឡគុហិទេវតាច្រើនហើយព្រះអិនជាធមជាងទេវតាទាំងឡាយចូលទៅរោគព្រះអង្គនៅពេលដែលចូលទៅរោគព្រះអង្គថ្វាយវង្គមព្រះអង្គស្និទ្ធស្នានឹងព្រះអង្គសួរថា សัตว์លោកមនុស្សក៏ឲ្យទេវតាក៏ឲ្យដែលរស់នៅក្នុងលោកហ្នឹងគឺមិនចង់បានការឆ្លោះទេក៏ប៉ុន្តែហេតុអីបានចេះតែឆ្លោះគ្នាទាំងមនុស្សក៏ឆ្លោះគ្នាពួកទេវតាហ្នឹងក៏ឆ្លោះគ្នាដែរហេតុអ្វីហ្នឹងប្រអងទ្រង់សម្ដែងគឺដោយអឺអិសាសនិងមក្ខរិយទៀតគឺដោយសេចក្តីចរណែននិងសេចក្តីកំណង់ហ្នឹងបានបានចេះតែឆ្លោះគ្នាទៀត ញាតិញោមនៅក្នុងសិក្កដីនឹងជាការបិទណាតែរឿងរឿងចរណែនរឿងចរណែននឹងបែបម៉េចចរណែនคล้ายគេលឹះពីយើងណាហើយដល់ទៅចរណែនคล้ายពីខៃគេលឹះយើងគឺវាកើតសិក្កដីកំណាញ់มันឲ្យអ្នកនឹងឯងហ្នឹងឯងมันឲ្យទេដោយសារតែចរណែនចរណែននឹងគឺថាคล้ายគេ សបោសបាយជាងខ្លួនខ្លាចគេមានសេចក្តីសុខជាងខ្លួនចំណែនមិនចង់ឲ្យគេមានបានចឹងដែរមិនចង់ឲ្យគេល្អជាងខ្លួនមិនចង់ឲ្យគេត្រឹមត្រូវជាងខ្លួនទេដោយសារតៃសេចក្តីចរណែននោះគឺធម៌ហ្នឹងគឺកើតឡើងនៅក្នុងសណ្ដាននៃចិត្តរបស់មនុស្សនិងទេវតាហ្នឹងកើតឡើងក្នុងចិត្តហ្នឹងចឹងហើយកាលណាដែលកើតសេចក្តីចំណែនហ្នឹងហើយគឺសេចក្តីកំណាញ់ហ្នឹងក៏កើតឡើងចឹងដែរ អីញាតិញោមឃើញនៅក្នុងសកលលោកមានការកំណាញ់ដល់គ្នានឹងគ្នាទៅវិញទៅមកឯកាលពីមនុស្សយើងកើតមកមានដណ្ដាយយកទឹកយកដីមកជាមួយទៅបានទៀតមានប្រទេសណាមានបុព្វភពបរោះណាដែលយកទឹកយកដីមកជាមួយទេប៉ុន្តែហេតុអីបានជាមកដណ្ដើមមកឈ្លោះគ្នារឿងទឹករឿងដីទៅហ្នឹងឯង ហាក់អីបានជាមកដណ្ដើមគ្នារឿងទឹករឿងដីហ្នឹងហើយបើសិនជាយើងចូលទៅដែនដីអ្នកដតីគឺច្បាស់ជាមានទោសហេសយើងសាកចូលមើល admin ច្បាប់ទម្លាប់មើលតែច្បាប់ទម្លាប់ហ្នឹងយើងមានលិខិតឆ្លងដែនហ្នឹងគឺបញ្ជាក់ថាយើងជាជនជាតិណាមកតាមច្រកណាមករយៈពេលប្រហែលថ្ងៃបើសិនបើយើងមកលើកពីការកំណត់ ត្រូវຕົកត្រូវទោសចាប់ដាក់ពន្ធនាគារឬក៏ធ្វើទុកបុកម្នេញទៅតាមច្បាប់ដែលគេបញ្ញត្តិមកនឹងហេតុអីបានគេធ្វើអញ្ចឹងដោយសារតែសេចក្តីកំណាញ់ដូច្នោះហើយគឺត្រូវតែឆ្លោះគ្នាកັບសម្លាប់គ្នាប្រកែកគ្នាមិនចេះចប់ទេនៅក្នុងលោកនេះនឹងព្រះសមា සම් ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងអញ្ចឹងហើយនៅពេលដែលយើងបានចូលមកក្នុងព្រះពុទ្ធសាសនាទៀតយើងបាន ស្កល់តម្លៃនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនៅផ្លូវនៃសេចក្តីបរិសុទ្ធព្រះអង្គទ្រង់លើកឡើងព្រះអង្គទ្រង់បង្ហាញអំពីសេចក្តីត្រឹមត្រូវនៃការរស់ដើរបស់មនុស្សដែលជាហេតុនៅក្នុងការរស់នៅនឹងគឺមិនចំបាច់បៀតបៀនគ្នាហើយមានសេចក្តីល្អជាតម្លៃចែករំលែកដល់គ្នាទាំងគ្នាគឺថាមិនចំបាច់ បើមានសិក្តិដីកំណាញ់មិនចំបាច់មានសិក្តិដីជំនែននេះហើយរស់នៅគេសុកទៅបានតែហើយដល់តែមនុស្សកំណាញ់គឺគឺកឹតខោអំពីចំណុចនឹងកឹតថារឿងផ្សេងអញ្ចឹងទៅហើយយើងដឹងគឺចំណិញអីអីអញ្ចឹងទៅអានឹងស្ដេចតែកំណត់នៃការគិតឃើញអញ្ចឹងបន្តែជំនៃរួមមកជាហេតុធ្វើឲ្យចបុកចបល់នៅក្នុងโลกតែក្នុងโลกនេះជិបុកចបល់បៀតបៀនគ្នានឹងគ្នាទៅវិញទៅមកទៅដោយហេតុតែរឿងបែបហ្នឹងទេ អីចឹងគឺនៅពេលដែលព្រះសមាសមពុតព្រះអង្គត្រង់ប្រជុំព្រះអង្គត្រង់សម្ដែងនៅក្នុងហេតុទាំងអនឹងឲ្យកាត់ឡើគឺយើងកំណត់នៅនៅក្នុងការប្រើប្រាស់នៅអ្វីដែលចាំបាច់ជីវិតប្រចាំថ្ងៃចាំបាច់ជីវិតប្រចាំថ្ងៃទាំងអនឹងគឺសម្ពុតមួយសម្លៀកបំពាក់ប៉ុណ្ណឹងមួយស្លៀកប៉ុណ្ណឹងទេមិនលើសពីនឹងទេគ្រប់គ្នាទាំងអនឹងអាហារក៏ដូចគ្នាត្រឹមតែមួយពេលប៉ុណ្ណឹងមិនអាចណតាទៅទូទៀនម្ដងមួយឆ្នាំទៅឯងទេ มันអាចទៅគឺថាទទួលទានតែមិនចំឯតពោះប៉ុណ្ណឹងអ្នកអាចទទួលទានច្រើនមួយកំប៉ុងពីរកំប៉ុងអ៊ីចឹងទៅទៅតាមអាចទទួលទានបានច្រើនយ៉ាងណាក៏ប៉ុន្តែទោះជាយ៉ាងណាគឺត្រឹមតែមកឆ្អែតមកពេលហ្នឹងទេអត់មានត្រូវទៅដាក់ក៏ត្នេះដាក់ត្នោះអីទេប៉ុន្តែមិនបានកော်ពូនច្រើនម៉ែននៅក្នុងចងរុកហ្នឹងគឺជារឿងមួយទៀតដែលសัตว์លោកមិនបានកំណត់ដឹងมันបានកំណត់ដឹងมันបានចាត់ចែងថា ត្រូវធ្វើបែបម៉េចក្នុងជីវិតដែលការរស់នៅនឹងហ្នឹងរស់នៅឲ្យសមស្របដើម្បីបានជាសេចក្តីសុខទលំទលាយតទៅនេះកន្លែងហ្នឹងហ្នឹងហើយដែលយើងត្រូវតែសិក្សានៅក្នុងហ្នឹងហើយសំបីតែកន្លែងដេកក៏ដូចគ្នាដែរមិនចាំបាច់ផ្ទៃដីរហូតដល់10ហតតាសម្រាប់ផ្ទះយើងឬក៏ថាទំហំហ្នឹង100ជុំវិញ100ម៉ែត្រជុំវិញហ្នឹង ប mai ានយើងនៅកាត់អត់ទេក aléng ដេកនឹងគឺមកខ្នងយើងនឹងក្រេមួយប្រមាណទេប្រមាណម៉ែត1.8យ៉ាងធំហើយដេកមិនមែនដេកពេញក្រេទេដូចតែមកខ្នងណាខ្នៅតែមួយនឹងប៉ុន្តែហេតុអីបានជាត្រូវការធំម្ល៉េះនេះគឺជារឿងរបស់ចិត្តដេកអត់មានវិហារធម៌ជាគ្រឿងជ្រ وق ពួនណាទេដូច្នោះហើយគឺធ្វើឲ្យសត្វលោកមានសេចក្តីទុកមានកាយចំបែករៀងរាល់ថ្ងៃប្រឹងប្រែងខ្នាខ្នែងអង្គុយកាត់តុក កេះកញ្ចក់អីទៅលក់មិនដាក់ទេហ្នឹងហើយលក់ខោអាវអត់មានអ្នកទិញមានតែអ្នកលក់ដូចគ្នាអង្គុយកេះកញ្ចក់ទៅមើល Facebook អីយ៉ាងទៅមើលទៅរឿងស្អីស្អីយ៉ាងទៅក៏ខឹងគេអីយ៉ាងទៅវាហោហាយយ៉ាងទៅអំឡុងហើយគឺថាវាផ្លិចដើមទុនដែរ ជាសក្ត័យសពពុតប្រកាសនៅក្នុងជីវិតនឹងយើងរំលងរហូតរំលងមួយថ្ងៃនឹងចោលបាត់ទៅហើយរំលងមួយថ្ងៃនឹងក៏មានរំលងមួយកលាស់ជីវិតនឹងក៏មានដែរមិនដឹងថាសក្ត័យសពពុតនៅណាទេហើយដល់ពេលខ្លះទៅកើតថាអញ្ញញ្ញៈនេះឲ្យដូចជាអត់មានអីសេះសอลសោះហើយសอลអីទៀតញញឹមញញោមពិចារណាមើលថាតើយើងចង់សอลអីទៀតមនុស្សម្នាក់ម្នាក់អាចសอลឲ្យໄວគិតមើល តាំងពីថ្ងៃកើតមកវាអត់មានអីសោះតែមានតែក្អោះទៅកើតមកគឺក្មេងតិរក់មិនតាន់ចេះដើរផងចេះទៅយំចឹងទៅហើយតម្រាំតែចិញ្ចឹមបានធំមកចំណាយពេលវេលាអស់ប្រមាណហើយមកដល់ឥឡូវចាស់ទៅទៀតហ្នឹងគឺវាអត់មានអីសោះតែមានតែស្លាប់ទៅខាងមុខហ្នឹងប៉ុន្តែជីវិតរបស់យើងគឺមិនមែនអីសោះអីទេអីសោះគឺมันមានសោះទេ ប៉ុន្តែទីពឹងតែទីពឹងដែលយើងត្រូវការចាំបាច់ដែលយើងត្រូវទៅធ្វើនឹងអីនោះទេគឺសក្តីល្អឯនោះផ្លូវចិត្តដែលយើងក៏បីជាបកលមានសិលចិត្តទីស្រឡាញ់ទេក៏បីមានសិលចិត្តទីស្រឡាញ់ក៏បីមានទានបើមិនយើយើងមានតិចគឺក៏បីឲ្យតិចបើយើងមានច្រើនឲ្យតាមអសស្រ័យនេះគឺជាធម៌របស់សត្វបរិយា ម្យ៉ាងទៀតព្រះសមាសੰពុតព្រះអង្គបញ្ជាក់អំពីការរស់នៅរបស់យើងគឺត្រូវតែប្រព្រឹត្តព្រមិច្ចារិយធម៌មាន3ទី1គឺចាកកោចាកកោចាកកៈនឹងគឺការលះបង់លះបង់នឹងគឺមានតិចឲ្យតិចមានច្រើនឲ្យតាមអាស្រ័យគឺមិនអាចបង្អត់ទេគឺថាត្រូវតែឲ្យពិព្រោះជាអលង្ការរបស់ជីវិតយើងការឲ្យទាននឹងទេការឲ្យទានសំខាន់ណាស់នៅក្នុងដំណើរនៃការឲ្យទានរហូតដល់ព្រះ សមាសាមពុទ្ធព្រះអង្គទ្រង់សំដែងអំពីការអោទៀនធ្វើឲ្យព្រះអង្គបានត្រាស់ដឹងជាព្រះសមាសាមពុទ្ធគឺដោយសារតែទៀននឹងឯងទេអញ្ចឹងបានជាលោកសំដែងអំពីទៀននឹងក្រៃលែងណានៅក្នុងព្រះសមាសាមពុទ្ធព្រះអង្គទ្រង់បានសំដែងអំពីទៀនណានៅក្នុងកាលដែលពុទ្ធបរិស័ទនៅក្នុងនគររាមៈទេ នឹងឯព្រះអង្គសំដែងពីអានិសង្ខនៃទានថាមហាទានព្រះអង្គសំដែងនៅក្នុងកន្លែងហ្នឹងថាការបូជានៅក្នុងការឲ្យទានហ្នឹងគឺសំខាន់ធម្មតាទានលោកពលថាជាដើមហេតុដល់សំខាន់នៃសិក្កដីសពជាដើមនឹងលោកសំដែងថាជាចិនដើរឡើងទៅការព្រះនិព្វាន ទ <oticality> ៀនជាគ្រឿងការពីរបស់មនុស្សជាភៅពួងជាគ្រឿងនាំមុខទៀនជាកតេះដ៏សំខាន់របស់សត្វទៀនលោកសម្ដែងថាជាគ្រឿងជួយចម្លងទុកនិងទៀនលោកសរសើរថាជានគរការពីភ័យទៀនលោកពោថាជាអសេរពឹសប្រអត្តថាចូលចិត្តបានដោយលំបាទៀន ដោយជាផ្ការឈូកព្រោះមិនទិលមានលោភៈជាដើមมันអាចប្រឡាក់បានទីពឹងពំអ្នកអាស្រ័យរបស់បរិសុត្រីស្មើដោយទានมันមាននៅក្នុងលោកព្រោះដោយឆ្នាំអ្នកទាំងឡាយចូលបំពេញទានដោយការធ្វើតាស់មួយជាស្រ័យតើនរៈណាទៅដែលជាអ្នកមានបញ្ញានៅក្នុងលោកនេះជាអ្នកត្រេកអរក្នុងប្រយោជន៍ទំនឹកបំរុងมันឲ្យនៅទានទាំងឡាយដែលជាទី តាំងនៃផ្លូវជីវទីទៅស្ថានសួគ៌តើនរៈណាទៅដែលបានលឺថាទានជាដែលកើតនៃសម្បត្តិទេវតាទាំងឡាយហើយមិនក៏បិយឲ្យទានដែលនាំមកនូវសេចក្តីសុខទានជាគ្រឿងញ៉ាំងចិត្តឲ្យរីករាយនរៈជនបំពេញទានហើយក៏ជាបុគ្គលដែលទេពតាទាំងឡាយចោមរោមអភិរម្យនៅក្នុងនណ្ឌវ័នដែលជាទីរីករាយសុខសំរានរបស់ទេវតារហូតអស់កាលយូរ ហើយអ្នកដែលឲ្យទាននឹងគឺរមែងមានប َيْ តិដល់ឥឡារឹករមែងប្រសពជួបប្រទេសនៅការគោរពនៅក្នុងโลกនេះអ្នកឲ្យទានតែងប្រសពនឹងកិត្តិយសដល់ធំថេញអ្នកឲ្យទានរមែងជាអ្នកដែលមហាជនមានទំនុកទុកចិត្តនរជនឲ្យទាននោះហៅរមែងបាននៅភាពม่อมតอมនៃភពកិยะនឹងមានអាយុវែងរមែង ជាអ្នកមានរូបស្អាតមានសំឡេងពិរោះនៅក្នុងវិមានទាំងຫຼາຍសប្បាយរីករាយនៅក្នុងស្ថានសួគ៌។ទានជាទ្របមន្ទੂទៅដល់ភ័យទាំងຫຼາຍគឺចោរភ័យអាកិភ័យជាដើមទាននោះរំលែងឲ្យនៅសាវកញាណភូមិបច្ច័យភូមិរហូតដល់ពុទ្ធភូមិនោះគឺទានណែដែលដែលយើងក៏ប្ីឲ្យនឹងគឺហៅថា ជ <laughs> <a đem fundamentals dragging> ាអ <sympathize> ក្សរហ្ន <ter jer girlfriend authenticity> <itu�Braun> <th -zious> ឹងតែត្រូវតែឲ្យត្រូវតែធ្វើហ្នឹងចំណុចទី1ទី2គឺអឺតេមៀត្រូវតែទូមានខ្លួនទូមានខ្លួនដូចលឹកពីខាងដើមក្នុងការរស់នៅរបស់យើងត្រូវរៀបចំបែបផែនយ៉ាងម៉េចមិនដូចថាយយើងចិត្តតែត្រូវការច្រើនច្រើនទៅរហូតដល់យើងទៅដំឡើងត្រាប់សម្បត្តិអ្នកដតីអ្នកដតីក៏ទុកអ្នកដតីភ័យខ្លាចអ្នកដតីជំពាក់ គេហើយយើងចេះតែទៅរឹបអូសជន់ដណ្ដើមយកមកហើយយើងដឹងឯងដឹងថាជារបស់អ្នកតន្ត្រីសំបីតើយើងយោមកបានក៏ពិតមែនក៏ប៉ុន្តែវានៅតែសម្បត្តិអ្នកតន្ត្រីត代នោះពីព្រោះគេមិនអោយដែលយើងយើងយួរទៅបានដោយការសន្និមត់ដោយដោយបានដោយកម្លាំងស្មុកក្រោកបានដោយការរឹបអូសជន់ដោយអង្គើអក្ររបស់យើងក៏ប៉ុន្តែជាផ្លូវច្បាប់ ច្បាប់នៃលោកនេះក្តីជាផ្លូវច្បាប់នៃធម្មជាតិនឹងក្តីវានៅតែជារបស់នៃដតៃអញ្ចឹងវានៅតែជាសម្បត្តិទ្រពរបស់គេអញ្ចឹងវាអត់មែនរបស់យើងទេដោយការសន្មត់យើងថៃជារបស់យើងតែភាពពិតគឺมันឯកមកជារបស់យើងបាក់មែនទេនៅតែជារបស់គេអញ្ចឹងគឺខ្ចីគឺរបស់ខ្ចីនេះក៏ដូចគ្នាដែរវាមិនមែនដូចជាដើមឈើទេដើមឈើខ្ចី ហើយវាទុំជ្រុះធ្លាក់មកស្អុយរលួយទៅប៉ុន្តែរបបដែលខ្ជិនេះដោយការសន្និមត់នឹងគឺវាអត់អញ្ចឹងទេមានត្រូវនៅតែជាខ្ជិអញ្ចឹងតែពីហ្នឹងហើយអញ្ចឹងឯងដើមឆ្នេះគឺយើងត្រូវតែទូមានខ្លួនយើងកុំឲ្យចេះតែចង់បានចង់បានយើងបានមែនប៉ុន្តែវានៅតែជារបស់គេទេដូច្នេះធម្មិកាបាសអញ្ចឹងគាត់កាត់ពីជាតិមុនគាត់ស្រឡាញ់ប្រពន្ធគេពេកនាងនឹងស្អាតតែអញ្ចឹងទៅក៏ លិចឆ yes ្លងកាត់នគរនឹងផ្ទប់គេមិនអោយគេចਿੰងពីនគរទេដោយប្រាប់ថានគរនេះនៅពេលដែលមនុស្សយុបហើយគឺបាត់ទ្វារនគរអត់អោយជីងចូលបានទេបណ្ដៃជាល្បិចរបស់គាត់ដែលអាចអោយគេទៅបានបណ្ដៃគាត់ស្រឡាញ់ប្រពន្ធគេអញ្ចឹងទៅគាត់អោយគេដេកនៅចិត្តផ្ទះគាត់ហើយក៏បានអោយបំរើយូកែមនីដាក់ក្នុងប្រទេសរបស់គាត់របស់គេហ្នឹង ឯតើតាំងរោឆោឡោបាត់ដុំកែវមณีទាំងយុបនឹងទៅរត់ទៅឃើញនៅក្នុងអឺប្រទេសអ្នកដំណើរនឹងហើយក៏បានចំលត់កម្រាមថាយើងផ្ដាល់កម្លែងស្នាក់នៅដល់អ្នកប៉ុន្តែអ្នកជាមនុស្សអាក្រក់អ្នកយោរបស់យើងដោយមិនកើតក្រែងដោយខ្វះនៅសេចក្តីទុកចិត្តដែលយើងផ្ដាល់នៅភាពកក់ក្ដៅហើយហើយប៉ុន្តែជាល្បិចរបស់ខ្លួនសោះ ដូច្នោះគឺលើកទោសទាំងកម្បានបានទៅឲ្យបារោះដែលជាស្วามីហើយក៏សម្្រាច់ដោយផ្លូវច្បាប់ព្រៀងៗកាត់ទោសប្រ هاء ជីវិតចោលហើយក៏បារោះក្នុងស្លាប់ទាំងអយុធធរស្លាប់ទាំងមិនដឹងខ្លួនថាខ្លួននឹងធ្វើអ្វីខុសឲ្យពិតប្រាកដផងបន្តែត្រូវគេចោតប្រកានដោយក្រុមហោសស្លាប់បាត់ទៅនេះដូច្នោះគឺគាត់បានយកភេរយាគេដើម្បីដំណើរការចិត្តរបស់គាត់ប៉ុន្តែអ្វីដែលគាត់យួរ ពពុះនៅដតៃហើយអ្វីដែលជាផ្លូវច្បាប់គាត់លើកឡើងមកចត់ដាក់នៅដតៃនោះគឺវាអត់មែនជាការបិទអញ្ចឹងប្រតិកម្មគេនៅតែជាប្រតិកម្មគេដដែលទេគាត់មិនអាយយោបានទេយោបានតែរូបរាងកាយប៉ុន្តែដោយសម្មតិសច្ចៈនៅតែប្រពន្ធរបស់គេដដែលទេហើយគាត់បានលើកកំហុសដាក់ឲ្យនៅដតៃ ដែលយុទ្ធសាស្ត្រសម្បត្តិមកគឺជាគ្រឿងសម្អាងផាស់តាំងបើប៉ុណ្ណឹងចតប្រកានបានប៉ុន្តែផ្លូវច្បាប់យុទ្ធធរគឺមិនមិនជាកំហុសរបស់អ្នកដែលត្រូវស្លាប់នឹងទេគឺជាកំហុសរបស់គាត់ដដែលនេះកលៃនឹងវានៅតែយុទ្ធធរអញ្ចឹងទេដូច្នោះនៅពេលដែលគាត់បានស្លាប់បាត់បង់ជីវិតទៅគាត់កราวកាហាយនៅពេលដែលគាត់បានធ្វើអំពើអាក្រក់ហ្នឹងគឺគាត់ដឹងខ្លួនឯងមិន អ្នកតន្ត្រីណាដឹងគឺអ្នកដែលគាត់សំឡាប់ហ្នឹងគឺអត់ដឹងថាគេសំឡាប់រឿងអីប៉ិនប្រកបទេមិនដែលដល់តែគាត់បានធ្វើដោយខ្លួនគាត់គាត់ដឹងថាអញបំពេញផ្លូវច្បាប់ដោយយកកំហុសដាក់ឲ្យប្តីគេឲ្យសំឡាប់គេទៅចង់បានភេរវីគេគាត់ដឹងអត់មានអ្នកដឹងដោយគាត់ទេគាត់បានឆែកក្នុងរោអកាយុហើយសំបីតែចិត្តចងក្រោយនេះចិត្តចងក្រោយគាត់បាន ទៅជាព្រះអរិយបុគ្គលតែជាព្រះអនាគមិមិបុគ្គលស្អាតបរិសុទ្ធណាអត់មានអអ្វីប្រឡាក់ប្រលោះគាត់អីគឺស្អាតផុសផង់ហ្នឹងប៉ុន្តែនៅពេលដែលចៅលួចត្រាប់សម្បត្តិអ្នកស្រុកទៅដេញរត់ទៅចោលនឹងភ័យពេកក៏បានកវេញត្រាប់សម្បត្តិនឹងចូលទៅកំពង់ទឹកទៅគាត់បាននៅកត់ចូលទៅក្នុងកំពង់ទឹកគាត់មិនដឹងថាមានរឿងអអ្វីកើតឡើងហីគាត់ចូលទៅប្រើប្រាស់ទឹកនៅក្នុងស្ទឹងហ្នឹងដល់តែ ពុរិជាបរោះរត់មកតាមមកឃើញដានជើងបាត់នៅកន្លែងហ្នឹងឃើញពងវិចត្រអញ្ចឹងវាអត់សង្ស័យថានេនាយជាអ្នកធ្វើឯងគឺច្បាស់ជាបរោះហ្នឹងហើយជាព្រះអនាគារហ្នឹងក៏បានយកទៅកាត់ទោសប្រហែលជីវិតចូលទៅទៀតហើយសប្ដងថ្ងៃគឺមិនអីទេព្រោះគាត់ជាព្រះរេរីបកលហើយប៉ុន្តែវាបាបតតទៀតនឹងប៉ុន្តែខ្ញុំលើកឡើងក៏ចង់បញ្ជាក់ថា នៅពេលដែលយើងយល់របស់គេហើយតែយល់របស់គេដោយយើងមិនបានអប់រំចិត្តនេះគឺនៅតែជារបស់គេអញ្ចឹងវាអត់មែនបានដោយអ្វីដែលយើងបានយល់មកយើងយល់មកតែសម្បកខាងក្រៅប៉ុន្តែភាពពិតវានៅតែជារបស់អ្នកដតីតដដែលឆ្នេះគឺបានជាយើងត្រូវតែតកមៈគឺអប់រំចិត្តខ្លួនយើងហើយតែហ្នឹងគឺចំណុចទី2ចំណុចទី3គឺសញ្ញមោគឺការ សង្គ្រុំមានសង្គ្រុំដោយអំណាចនៃសិលសិលដែលយើងក៏បីសង្គ្រុំដោយកាយក៏បីសង្គ្រុំដោយវាចារហូតដល់សង្គ្រុំដោយចិត្តទៅទៀតហ្នឹងគឺយើងប្រឹងធ្វើចឹងយើងធ្វើនៅក្នុងចំណុចទាំងអស់ហ្នឹងគឺជាព្រមជ្ឈៈរយៈធររបស់កុហះដែលត្រូវតែធ្វើចឹងកុហះកាលណាដែលជើងមិនបានប្រព្រឹត្តនៅក្នុងធម៌ទាំងបីចំណែកនេះទេគឺ មិនបានសេចក្តីសឹកទេហើយចប់ទៅនៅពីវិរៈទាំងឡាយដោយខ្ញុំលើកមកអញ្ចឹងហើយមិនខ្វះទេតែអ្នកដែលធ្វើនៅអំពើអក្រក់ទាំងឡាយគុំគិតថាគឺជាសេចក្តីសុខរបស់ខ្លួនហើយគុំគិតថាផុតរួយខ្លួនឲ្យសោះសម្បីតើអង្គនេះវិញមានលក្ខណៈបិទបាំងដោយប្រកាសដោយមាដិកកដៅប៉ុន្តែអំណាចរបស់កម្មនៅតែតាមឲ្យផលចឹងតិចតួចយ៉ាងមិនកដៅក៏នៅតែឲ្យផលអញ្ចឹងដោយ ពតបោស័តញញុំថ្លាប់បានស្ដាប់នៅប្រជាដកក្តីស្ដាប់នៅរឿងរ៉ាវទាំង lain ដែលព្រះសមាសំពុត្រត្រង់ត្រាសម្ដែងគឺមានចរន្តបែបចរន្តសន្តានណាដែលមនុស្សធ្វើនៅអង្គើកម្មហើយខំបិទបាំងខំលាក់ដើម្បីកុំឲ្យអ្នកដទៃដឹងប៉ុន្តែការពិតបិទបាំងបាននៅខាងក្រៅក៏ប៉ុន្តែរឿងការពិតទាំងអំបានមាណវានឹងគ្លែកមកពីប្រុសកម្មវិចិត្តត្រូវតែទទួលຕົកតោ ទៅទៅទៅរនកម្មដោយអ வை ដែលខ្លួនបានធ្វើចឹងទេនឹងគឺការពុតទៅហើយយើងដឹងហើយរឿងកម្មនេះអ្នកណាក៏ឲ្យផលដែរសម្បីតែព្រះអរេជបុគ្គលព្រះអរហន្តក៏ដូចព្រះបជាកពុទ្ធក៏ដូចព្រះសមាសំពុទ្ធក៏ដូចគឺកម្មនៅទៅតាមឲ្យផលជាដរាបគ្មានចន្លោះមួយគ្រាណាទេតែអត់មានចន្លោះពុទ្ធសាសអោយតែមានកម្លាំងគឺឲ្យផលព្រៀបឯដូចជាសុនោតនិងទនសាអញ្ចឹងណា សណ្ឋនៅពេលដែលដេញតនសាយដេញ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 ទៅកនសាយនឹងមានកម្លាំងចិត្តទៅរត់អញ្ចឹងទៅរត់តែបើសិនជារត់មិនរួចទេគឺมันផុតពីចង្កោមរបស់សណ្ឋនឹងយ៉ាងណារឿងកម្មក៏ដូចគ្នាដែរដែលយើងធ្វើហើយគឺថាកិច្ចมันផុតទេត្រូវតែឲ្យផលយើងធ្វើអ្វីណាគឺកម្មនោះនឹងតាមឲ្យផលនៅអ្វីនោះហ្នឹងហើយដូចថា យើងឆ្លប់បានស្ដាប់ឆ្លប់បានដឹងអញ្ចឹងឯងយើងដូចថាកើតមកជាតិនេះយើងបន្លំគេអីអីឬក៏ថាត្រូវគេបោកត្របសម្បត្តិយើងត្រូវគេតណ្ដើមយកត្របសម្បត្តិយើងអញ្ចឹងអាហ្នឹងគឺអ្នកហ្នឹងគឺគាត់ណែដូចថាឥឡូវហ្នឹងគឺគេតណ្ដើមត្របសម្បត្តិគាត់អញ្ចឹងទៅឬក៏ថាគេចោតប្រកានអីគាត់អញ្ចឹងទៅប៉ុន្តែបើយើងយេអំពីច្បាប់នៃធម្មជាតិគឺអ្នកដែលធ្វើអ្នកដែលគេធ្វើហ្នឹងគឺអត់ អត់គូអត់សូវឲ្យអាណិតទេតែអាណិតនេះតែទៅធ្វើកំពុងតែធ្វើនោះដោយថាទៅទៅលួចយកទ្រព្យសម្បត្តិពីបុគ្គលកហ្នឹងបើយើងមើលត្រង់ត្រេខាងក្រៅគូឲ្យអាណិតគាត់ណាប៉ុន្តែអ្នកនៃអាណិតខ្លាំងនោះគឺចោលទេចោលដែលនៅហ្នឹងតែហេតុអីពីព្រោះបុគ្គលដែលត្រូវគឺនៅហ្នឹងគឺគាត់បដោះកម្មចាស់តែបដោះកម្មចាស់ចិត្តតែចិត្តអស់ហើយគាត់ចិត្តផុតຕົកពីអ្វីដែលគាត់ធ្លាប់ធ្វើបានពីមុនមកហ្នឹង កម្មនឹងវាវាកាន់តែដោះដោយយើងដោះបំណុលគេបន្តិចម្ដងបន្តិចដោះចិត្តរួយខ្លួនអញ្ចឹងណាតើប៉ុន្តែអ្វីដែលគូអណិតនោះគឺអ្នកដែលកំពុងធ្វើយោរបស់គេនឹងគូអណិតនេះវាប្រុសគាត់នឹងត្រូវទូទួលនៅសេចក្តីទុកដល់ចរើនជាអណែកហើយបើសិនជាបុគ្គលដែលគាត់ទៅបន្លំគេនឹងផងមិនចាស់ត럽នឹងគាត់អ្នកដល់សករណៈគុំផងគាត់បានសមាធិនៅសិលផងនៅឧបោសថសត្វសិលផងបាបនឹងគូតាធ្ងន់ទៅតាមនឹងអញ្ចឹងទៅ ដោយជាសត្វត្រីម្នាក់ដែលគាត់ធ្លាប់សម្លាប់នៅជាមអញ្ចឹងបើពេណាជាមបព្រឺបពេហ្នឹងគឺគាត់បានធ្វើនៅបានអតិបត្តិគឺសម្លាប់សត្វនឹងដើម្បីយករបស់ហ្នឹងគឺទៅធ្វើជាមហូបមហាទទួលសម្លាញ់របស់ប្តីហ្នឹងគាត់សម្លាប់ចឹងអាក៏ជាមហូបហ្នឹងទៅធ្វើមហូបទៅលี้ยงសម្លាញ់ស្วามីហ្នឹងទៅ ឲ្យគេក៏បានទទួលទៀនទៅតាមអ្វីដែលគាត់ច្បាស់ចែងគាត់បានធ្លាក់នរៈក៏វិការអស់ជីវិតធ្លាក់នរៈហើយបន្ទាប់ពីធ្លាក់នរៈនោះគឺច្រើនណាស់មិនមែនរកតាមិច្ឆិតនេះគឺស្មើនឹងរោមជៀមនឹងមានញឹកញោមកើតមករោមជៀមជៀមនឹងប្រមាណ10រោធ្លាក់នរៈរហូតហើយដល់តែគាត់ខ្លប់បានមកកើតជាសัตว์នឹងត្រូវគេកាត់កកច្រើនណាស់ហើយនៅជាតិចុងក្រោយ គឺគាត់ក៏កំពុងតែចាជាមនឹងឬប្រពេនឹងពាក្យនឹងមានតែដូចគ្នាតែមួយណាក៏បានដែរអញ្ចឹងនៅពេលដែលកំពុងតែទទួលទៀនកំពុងតែស៊ីស្មៅនឹងស្រាប់តែមានបរិមម្នេតនឹងគឺយកកំបတ်មកប្រងនឹងចាប់អកករុយទៅបានតពេនឹងគឺប្រជាមនឹងយំអស្អហើយទៀនសើចសើចទៅយំពកគាត់រលឹកបានជាតិរលឹករលឹកដឹងនៅជាតិហើយបាន សូថាបរោះហ្នឹងក៏សូថាម៉េចបានអ្នកសើចហើយសើចហើយរួចទៅម៉េចក៏បានយំថាខ្ញុំសើចហ្នឹងគឺដោយសារតែគិតថាខ្ញុំនឹងរួចផុតពីទុក្ខនៅបាបទាំង lain ដែលខ្ញុំបានធ្វើគឺត្រូវអស់ត្រឹមជាតិហ្នឹងហើយហើយដែលខ្ញុំយំនេះគឺខ្ញុំយំអណិតអ្នកហ្នឹងព្រោះថាអឺនៅពេលដែលអ្នកបានអាកកខ្ញុំទៅធ្វើជាមហូបចំណីอาหารហ្នឹងអ្នកនឹងមានសេចក្តីទុកច្រើនណា ក្នុងសង្ខារវັດហ្នឹងគឺមានសេចក្តីទុកច្រើនហើយខ្ញុំហ្នឹងគឺត្រូវរួចខ្លួនហើយហើយជីវិតនេះសូមប្តីត្នាក់ហ្នឹងមិនសមឡាប់ខ្ញុំក៏ដោយក៏ខ្ញុំត្រូវតែឆ្លាប់ក៏ដែរទេពីប្របបាបកម្មដែលខ្ញុំបានធ្វើនឹងឲ្យផលអញ្ចឹងទៅបរិភពហ្នឹងក៏អាចសមឡាប់អាចសមឡាប់សត្វហ្នឹងទេប្រហុសគាត់ស៊ងវេចដែរដោយសារតែសត្វហ្នឹងប្រាប់អញ្ចឹងមកអញ្ចឹងគឺមួយសត្វទុះក្រោយមកសត្វហ្នឹងក៏ពងតែငើយបោចស្មៅស៊ីទៅរុនទៀះបាញ់ទាំងថ្ងៃទៀត បាញ់ថ្មទេมันបាញ់ជាប៉ុន្តែត្រូវថ្មនោះបែកមកវាគៀបត្រូវកកដាច់សັດនឹងស្លាប់ទៅទៀតនឹងស្លាប់បាត់បង់ជីវិតដែរអញ្ចឹងទៅនេះគឺជាការបញ្ជាក់អំពីជីវិតនៃការរស់នៅតែតែថាយើងដណ្ដើមយករបស់បុគ្គលនឹងមកទៅដុតផ្ទះឲ្យសំបែងគេបន្លំយកដីយកធ្លីយកទ្រសម្បត្តិឯគេមកបានមិនប៉ុន្តែ អ្នកដែលដែលគេយល់មកនឹងគឺយើងមើលធម្មតាយើងគួយអាណិតតែដោយថាគាត់ជាមនុស្សល្អជាមនុស្សស្មោះត្រង់ធ្វើតែបុណ្យកុសលហើយចឹងប៉ុន្តែមិនក៏ទៅតដើមរបស់គាត់នឹងជើងមើលភីកាងក្រៅយើងអាណិតមែនហើយប៉ុន្តែគាត់នឹងគឺកាន់តែស្រាលហើយស្រាលនៅបាបកម្មដែលគាត់ធ្លាប់បានធ្វើពីអតីតកាលមកទេ ប៉ុន្តែដែលយើងគូឲ្យអាណិតនោះគឺអ្នកដែលកំពុងតែដណ្ដើមយករបស់គេនឹងគឺថាត្រូវទទួលនូវសេចក្តីទុក្ខយ៉ាងច្រើនជាអាណ័យតទៅមុខទៀតនឹងឯនៅក្នុងរឿងនឹងបានថានៅពេលដែលយើងបានរស់នៅក្នុងជីវិតរបស់យើងយើងរស់នៅបែបអ្នកដែលមានបញ្ញាដោយការពិចារណាសេចក្តីខាងដើមដែលខ្ញុំបានលើកឡើងមកព ਿਆ ប៉ុននឹងក្នុងការ ប្រើប្រាស់នៅបីចែក4ដោយសតិដោយស្មារតីគឺជាជីវិតមួយរស់នៅយ៉ាងមានសេចក្តីសុខប াৰ ណេះថាយើងមិនបានទៅបំលំយើងមិនបានទៅបៀតเบียนយើងមិនបានទៅប្រព្រឹត្តឲ្យខុសក្នុងជីវិតរហូតដល់សាងនៅកម្មពាវិរៈសម្រាប់ខ្លួនយើងតទៅមុខទៀតទេនេះដោយដោយការដែលយើងរស់នៅប្រកបដោយសេចក្តីសន្តោសនោះមានអានិសងបែបហ្នឹងទេតែ បសន្ថាបើយើងរស់នៅมันមានសេចក្តីសន្តោសយ៉ាងទេគឺយើងសាងនៅកម្មពាវរាយើងឯកនឹងកេងបំលំគេក៏បានយើងឯកសំឡាប់គេក៏បានយើងឯកធ្វើអំពើខតដតីច្រើនទៀតជាអណែកយ៉ាងសម្បើមនៅក្នុងជីវិតរបស់យើងដោយសារតែយើងមានសេចក្តីมันមានសេចក្តីសន្តោសនេះគឺជាបទធរដែលយើងត្រូវសិក្សាឲ្យមាននៅក្នុងជីវិតរបស់យើងគុំឲ្យជីវិតទៅទល់នៅសេចក្តីទុក្ខលំបាកតទៅទៀតពីប្រតិភពជាមនុស្ស គឺជាការបានដោយលំបាកណាស់បានដោយក្រណាស់ហើយតម្រាំតែបានមកជួបនឹងប្រពុទ្ធសាសនាគឺកាន់តែលំបាកក្រៃលែងទៀតញៀនញោមគិតមើលចុះអឺដូចជាធម្មរុចចេះដែលខ្ញុំបានលើកឡើងថ្មីថ្មីនេះគឺដូចគ្នានៅពេលដែលកាត់បានលឺព្រះសមាសੰពុទ្ធទីបង្កជាកោថាសមេតបណ្ឌិតនឹងបានត្រាស់ជាព្រះសមាសੰពុទ្ធក្នុងការជាអនាគតចឹងគឺថាកត់ជ្រះថ្លាទៅបុ តាមព្រះបរមពុរិស័តសមេតបណ្ឌិតរហូតដល់បានឈានបានអភិញាប៉ុន្តែក្រោយមកដោយសារតែគាត់แซ็บគប់និងមិត្តខោគាត់បានទៅជាធ្វើអនន្តរិកម្មសម្រាប់មេតាតើហើយដូច្នោះគឺបានធ្លាក់ নরক ទៅកើតជាប្រែតមកហើយទៅតាមនឹងគឺថាមិនដេកស្កល់នៅសេចក្តីសុខទេ អត់ដែលបានជួបព្រះសមាសម្ពុទ្ធឲ្យមានម៉េចពីនងមកមែនតិចឯ៤អាសងខៃមកសែនផែនដីនឹងគឺក្រៃលែងហើយសេចក្តីទុករបស់គាត់នឹងចុងក្រោយគាត់កើតជាត្រីតេតាទេហើយនៅពេលដែលបានដឹងដំណឹងថាព្រះពុទ្ធត្រាស់ដឹងហើយនៅក្នុងលោកព្រះកោដដំនឹងណាដោយសារតែមនុស្សភ័យខ្លាចរោមប្រកោដដំជីទីពឹងបានគាត់ថាអូសំឡាញ់របស់អញបានត្រាស់ជាព្រះសមាសម្ពុទ្ធឲ្យអត់អាហារងាប់ទៅកើតមកកូនអ្នកស្រុកនៅក្នុងក្រុងសាវត្ថី បានជួតរោគព្រះសមាសੰពុទ្ធក្នុងតិជន7ឆ្នាំព្រះអង្គទ្រង់អនុគ្រោះដោយពធទេសនាធ្វើឲ្យធម្ម ruci បានជាព្រះរហន្តតទៅទៀតនឹងបានន័យថាយើងមិនងើយនឹងដាវជួបនៅព្រះសមាសੰពុទ្ធទេអញ្ចឹងគឺថាយើងប្រឹងប្រែងឲ្យណាស់នៅក្នុងដំណើរទាំងអស់ហ្នឹងឥឡូវយើងបានអត្តភាពមកជាមនុស្សត្រកសម្បត្តិអវ័យអវ័យគឺត្រូវតបចរទាំងអស់ប៉ុន្តែយើងក៏បីធ្វើខ្លួនយើងកុំឲ្យមានពាវារីជាមួយនឹង ត្រូវសម្បត្តិជាមួយនឹងអអ្វីអ្វីដែលគេសន្មត់នៅក្នុងលោកនេះឲ្យសោះពីប្រការដែលដោះខ្លួនយើងឲ្យផុតពីទុក្ខពីលំបាកពីបាបកម្មពីពីវិរៈនឹងឈ្មោះថាយើងជាមនុស្សឆ្លាតឈ្មោះថាយើងជាមនុស្សត្រឹមត្រូវឈ្មោះថាយើងបានសម្រេចចិត្តនៅក្នុងផ្លូវត្រូវពិតប្រកបជួយខ្លួនឯងពិតប្រកបឈ្មោះថាជាស័ព្ប្របស័ព្ទបរោះឈ្មោះថាអ្នកប្រាជ្ញពិតប្រកបឈ្មោះថាជាបណ្ឌិតពិតប្រកប តែបើសិនយើងមិនអាយជួយខ្លួនយើងឲ្យល្អឲ្យផុតអំពីបាបកម្មពីវេលាបានទេមិនឈ្មោះថាជាបណ្ឌិតទេពីព្រោះសំបីតើខ្លួនឯងជួយខ្លួនឯងមិនបានហើយឈ្មោះថាបណ្ឌិតធ្វើមិននឹងកើតទៀតឥឡូវដល់ពីវេលាបានដល់ទីបញ្ចប់ហើយសូមប្រមុបបុណកុសលកើតពីធម្មទានសម្បនជួយមានដល់បុព្វការីជនទាំងអស់សូមពោទលោកត្រៃអររីករាយអនុមោទនានឹងធម្មទាននេះសូមឲ្យបាននៅសេចក្តីសុខចោះសូម ពុញញាតដែលជាម្ចាស់ធម្មទានបានសេចក្តីសុខចម្រើននៅក្នុងធម្មទាននេះឲ្យជាបុគ្គលប្រសច្ចៈនៅទុក្ខរោគសោកភ័យហើយសោមសពសតទាំងឡាយក៏មានពីអ្នកគ្នាឡើងជាបន្ទសូមអរគុណសូមជម្រាបលានាត្រីសួស្តី